បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជួបជាមួយខ្ញុំបាទ Mr. AJ អញ្ចឹងសម្រាប់វីដេអូនេះផងដែរគឺជាវីដេអូដែលខ្ញុំបាទនឹងមកធ្វើការសង្ខេបក៏ដូចជា recap ជាមួយនឹងកម្មវិធី Monday Night Raw ដែលលេងនៅដើមសប្តាហ៍នេះហើយក៏ដូចជាដើមខែផងដែរអញ្ចឹងសម្រាប់ Raw នៅក្នុងសប្តាហ៍នេះគឺជា Raw បន្ទាប់ពីព្រឹត្តិការណ៍ SummerSlam ហើយអញ្ចឹងមានរឿងអីកើតឡើងនឹងបង្ហាញនៅ Raw សប្តាហ៍នេះក៏ដូចជា SmackDown អីដែរនឹងចាំមើលមានរឿងអីកើតឡើងខ្លះសម្រាប់ Raw នៅក្នុងសប្តាហ៍នេះគឺលេងនៅក្នុងថ្ងៃច័ន្ទទី3ខែសីហាឆ្នាំ2026ចឹងបើកឆាកមកជាមួយនឹងការបង្ហាញខ្លួនរបស់ DOTC ម្ចាស់គ្រង World Heavyweight Champion Roman Reigns ដែលគាត់ឡើងមកដល់ហ្នឹងគឺគាត់មកអបអរខ្លួនឯងដែលបានឈ្នះអឺម្សិលមិញជាមួយ Seth ចឹងណាគាត់និយាយថាទីបំផុតគឺគាត់អាចយកឈ្នះទៅលើ Seth បានដែរដែល Seth ហ្នឹងរឹងរូសអីចឹងណាចុងក្រោយក៏គាត់អាចយកឈ្នះបានដែលធ្វើឲ្យ Seth ហ្នឹងអាចទទួលស្គាល់គាត់ប៉ុន្តែអត់តដឹងទទួលស្គាល់អត់ទេអញ្ចឹងក្រោយពីនិយាយហោហែបានបន្តិចស្រាប់តែLA Knight ចេញមកអាមនុស្សដែលថាស៊ីត្រាវចូលចិត្តថាអញញ៉ៃជាមួយគេអញ្ចឹងឯងអញ្ចឹង LA Knight មកដល់ក៏គាត់វែកញែកអារឿងថារឿងគាត់ជាមួយ Bloodline ដូចរៀងយូរដែរនេះហើយកាលពីមុនធ្លាប់វាយគ្នាម្ដងដែរប៉ុន្តែដូចជាអញញ៉ៃដល់ហើយមានអឺ Bloodline មានអីមានអ៊ូសូមានអីមកឆាឆៅគាត់គាត់វាយអត់មានអឺដោយសមត្ថភាពសោះហើយចឹងទៅក៏គាត់ចង់ប្រកួតជាមួយនឹង Roman ម្ដងទៀតដោយលើកឡើងថាម្សិលមិញហ្នឹងវាយជាមួយ Seth អត់មានប្រើកូនចៅវាយអីចឹងទៅវាយមួយស្មើអញ្ចឹងគាត់ចង់វាយចឹងជាមួយ Roman ដែរតើ Roman ព្រមអត់អីចឹងទៅណាហើយ Roman ក៏គាត់និយាយថាអឺLA Knight ទៅទៅឆ្ងាយទៅគាត់អត់មានលក្ខណៈថាអត់ស័ក្តិសមជាបេក្ខភាពដែលត្រូវប្រកួតជាមួយនឹង Roman ទេ Roman នឹងថាឲ្យ LA Knight ចឹងណាហើយមើលទៅលក្ខណៈថា LA Knight នេះគឺនៅមិនសុខទេយកទុកដាក់ខ្លួនទៀតហើយចាំមើលបានវាយមួយ Roman អត់ហើយចាំមើលវាយនៅព្រឹត្តិការណ៍ណាហើយបើសួរថាបើសិនជាវាយមួយ LA Knight ទោះបីវាយមួយស្មើក៏ LA Knight វាយឈ្នះ Roman ដែរព្រោះ Roman ឥឡូវខ្លាំងដល់ Bloodline ជំនាន់កាន់អឺ Undisputed WWE Champion ទេអាការហ្នឹងមានកូនចៅមានអីជួយប៉ុន្តែឥឡូវនេះគាត់ម្នាក់ឯងមែនតែគាត់ខ្លាំងចឹងបន្តមកទៀតដូចជាការបង្ហាញខ្លួនរបស់ Oba Femi ដែលឡើងមកដល់ហ្នឹងគឺគាត់អបអរខ្លួនឯងដែលគាត់បានឈ្នះ Brock Lesnar កាលពីថ្ងៃ SummerSlam ចឹងណាការប្រកួតដាក់ Hell in a Cell ចឹងទៅហើយអូបាក៏គាត់គោរពក៏ដូចជាសរសើរទៅកាន់ Brock Lesnar ចឹងទៅដែលចុងក្រោយគឺពួកគាត់គឺលក្ខណៈថា respect គ្នាទៅវិញទៅមកអញ្ចឹងណាហើយគាត់និយាយផងដែរថាឥឡូវនេះគឺគាត់ក្លាយជាមេគេសម្រាប់ជំនាន់ថ្មីនៅ WWE ហើយអញ្ចឹងពីជំនាន់ថ្មីអាណាគេអញញ៉ៃត្រូវតែមកប៉ះគាត់សិនអញ្ចឹងក្រោយមកក៏ Bron Breaker មក Bron Breaker ចេញមកដល់អញ្ចឹងទៅក៏ឈោមើលមុខគ្នាអញ្ចឹងទៅណាគាត់ជំនាន់ថ្មីដែរដល់ពេល Oba Femi ថាអាណាគេចង់ខ្លាំងអញ្ចឹងជំនាន់ថ្មីមកប៉ះមួយគាត់ Bron Breaker ដូចយ៉ាងចិត្តសឿងដែរលក្ខណៈឈោមើលមុខអីដល់ពេលអាការប្រកួតហ្នឹងក៏អត់សូវនេះដែរអាឡ័យតែនឹកឃើញអារឿង Oba Femi និយាយអញ្ចឹងណាហើយចាំមើលសាច់រឿងសង្ស័យតែ Oba Femi ប៉ះជាមួយនឹង Bron Breaker ទេហើយចាំមើលពីរនាក់ហ្នឹងពីណាគេឈ្នះចឹងបន្ទាប់មកទៀតដូចជាការប្រកួត Ethan Page ប្រកួតជាមួយនឹង Je'Von Evans ការប្រកួតហ្នឹងគឺ Je'Von Evans ក៏បានយកឈ្នះក្រោយពីឈ្នះទៅស្រាប់តែ Big Cass គឺ return មកវិញហើយក្រោយពីបាត់មុខពី WWE យូរហើយតាំងពី2018ឥឡូវមកដល់ឥឡូវដូចជាប្រហែលឆ្នាំហើយនេះខ្ញុំអត់បានរាប់ទេអញ្ចឹងគាត់បានវិលមកវិញហ្នឹងគឺគោលដៅមុនគេគឺគាត់វាយទៅលើ Je'Von Evans Big Cass ឥឡូវហ្នឹងគឺសាច់ស្អាតមែនទែនសាច់ដុំឡើងក្បាលពោះកង់កង់ដោយអាកាលមុនអា2016 17 18អាហ្នឹងគឺខ្លាញ់សុតហ្មងតែដល់មកសានេះលេងសាច់ឡើងកង់កង់ហ្មងសាច់លយឲ្យខ្ពស់ទៀត2ម៉ែត្រជាង Big Cass ហ្នឹងអញ្ចឹង Big Cass គឺបានវិលត្រឡប់មកវិញហើយនៅឡើយតែ Dean Ambrose ចាំមើលប្រហែលជាឆ្នាំក្រោយអាចមកអត់2027ហ្នឹងព្រោះអីឥឡូវនេះមានអារម្មណ៍ថាអ្នកចាស់ចាស់ដែលធ្លាប់ចេញពី WWE គឺចាប់ផ្ដើមមកបដើបដើហើយបានន័យថាតិចទៀតហ្នឹងអាចនឹងមកវិញអស់ហើយអញ្ចឹងនៅរសប្តាហ៍នេះប្រុសប្រុសមានមក Big Cass អញ្ចឹងទៅហើយខាងស្រីស្រីក៏មាន return មកដែរដូចជា idol របស់ខ្ញុំគឺ Stephanie Vaquer គឺគាត់បានមកវិញហើយហើយ Becky Lynch ក៏គាត់មកដែរហើយយើងចាំមើលសាច់រឿងគេស្រីស្រីមិនខ្លះទៀតអាហ្នឹងខ្ញុំអត់សូវតាមដានទេគាត់ថាខ្ញុំចង់និយាយថាមានអ្នក return មកដែរស្រីស្រីអញ្ចឹងណាអញ្ចឹងខ្ញុំសូមនិយាយមកដល់គូបញ្ចប់ប្រចាំ Raw តែម្ដងទៅគឺជាការប្រកួត Street Fight រវាង Jacob Fatu ប្រកួតជាមួយនឹង Roy Key ហើយការប្រកួតនោះគឺវាយគ្នាល្អមើលមែនតើហើយរៀងស្រាវសាច់មែនអាឡៃបោកគ្នាហ្នឹងហើយក៏បញ្ចប់ទៅដោយ Jacob Fatu គឺច្បាច់កទៅលើ Roy Key ដែលធ្វើឲ្យ Roy Key សន្លប់ចឹងទៅក៏ Jacob Fatu អាចយកឈ្នះនៅក្នុងការប្រកួតហ្នឹងអញ្ចឹងក្រោយពីបញ្ចប់ការប្រកួតទៅគឺ Jacob Fatu គាត់អត់អស់ចិត្តអីចឹងណាខឹងទៅលើ Roy Key ហ្នឹងដូចខឹងប្រហែល10ឆ្នាំមកអញ្ចឹងដល់ពេលហើយគឺនៅតែច្បាច់កបន្ថែមទៀតរហូតដល់តែ security ក្រុមការងារ WWE មកបំបែកអីចឹងទៅក៏បំបែកចេញចឹងទៅប៉ុន្តែនៅតែមកវិញទៀតមកច្បាច់កហើយក៏ទាញកៅអីហ្នឹងយកមកគៀបកកហ្នឹងរត់ទៅបុកទៀតឡើងរយខីហ្នឹងគឺឡើងតុនលេះហើយចឹង Roman Reigns ក៏ចេញមកដល់គឺងក់ក្បាលដាក់ Jacob Fatu ចឹងទៅហើយក៏លើកដៃមួយឡើងណាបានន័យថា Roman ឥឡូវដូចចង់ដើរតួខូចមែនតើណាឥឡូវព្រោះអីគឺចាប់ផ្ដើមគ្រប់គ្រងឲ្យ Jacob Fatu ធ្វើទង្វើអាក្រក់អញ្ចឹងណាអញ្ចឹង Roman Reigns ក៏ដើរមកដល់ backstage វិញក៏ជួបជាមួយនឹង Rey Mysterio ចាប់ដៃគ្នាទៅក៏និយាយថាអឺឥឡូវនេះគាត់ក្លាយជាអ្នកគ្រប់គ្រងនៅស្ថាប័ន Triple A ហើយអញ្ចឹង Roman ក៏ងក់ក្បាលថាគាត់ដឹងហើយហើយអញ្ចឹងក៏ Rey និយាយបន្ថែមទៀតថាឥឡូវយើងមានរឿងត្រូវនិយាយគ្នាអញ្ចឹងទៅអញ្ចឹងក៏នាំគ្នាទៅនិយាយគ្នាបាត់ទៅអញ្ចឹងគេទុកអាចកំបាំងហ្នឹងអត់ឲ្យអត់តឲ្យយើងដឹងទេក៏អត់ដឹងថាបិទបញ្ចប់ Raw ហ្នឹងគឺមានចម្ងល់ខ្លាំងមែនទែនថា Rey តើទៅនិយាយអីជាមួយនឹង Roman ចង់ឲ្យគាត់ទៅប្រកួតនៅថ្ងៃខាងមុខដូចជា WWE World Collide អាចនឹងគាត់មានមុខទៅបង្ហាញខ្លួននៅ Triple A ឬមួយក៏គាត់អាចនឹងមានការប្រកួតអីមួយនៅស្ថាប័ន Triple A ហ្នឹងអាចថាការប្រកួត World Collide ហ្នឹង WWE ប៉ះជាមួយនឹងស្ថាប័ន Triple A អញ្ចឹងទៅគឺ Roman Reigns ប្រកួតជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ធំនៅ Triple A គឺ Dominic ហើយបើ Roman ឈ្នះបានខ្សែក្រវ៉ាត់ Triple A ទៀតដឹងតែលយហ្មងលក្ខណៈថាយើងអត់ដែលធ្លាប់ឃើញពីមុនមកចឹងបើសិនជា Roman ទៅវាយនៅស្ថាប័ន Triple A មែនវាយទៅដើមយកខ្សែក្រវ៉ាត់ Triple A Mega Champion ដែលនៅ Dominic នឹងបានគឺដឹងតែ A មក Roman ហ៎ចឹងអ្នកទាំងអស់គ្នាសម្រាប់ការសង្ខេបជាមួយនឹងកម្មវិធី Monday Night Raw គឺបានបញ្ចប់ត្រឹមហ្នឹងហើយខ្ញុំសង្ខេបតិចតួចប្រមូលចូលគ្នាទេចឹងបើសិនជាការលើកឡើងរបស់ខ្ញុំមានចំណុចខ្វះខាតកន្លែងណាក៏សូមមេត្តាអធ្យាស្រ័យផងដែរចឹងចាំជួបជាមួយខ្ញុំបាទនៅវីដេអូក្រោយទៀតចឹងវីដេអូនេះពីខ្ញុំបាទ Mr. AJ ក៏សូមអរគុណសូមជម្រាបលា។